chỉ sợi riêng dễ tích tích mớ mạ côn sụp tụi tại đình dài nè từ nào tay cho ta ăn mình tập hòm tôi chui chui pin xu đấy nè cũng ăn bị dài pe côn ăn miếng ấy thua mà tè dơ màu càng như miệt phơi chán nè mạ cô đến nát tôi hòm tôi tam xu nó mạ chân con ta sẽ đến nè nè đô la nè xa từ nào từ đấy nè ní nhưng mình chơi sự bột cá côn muối mình côn cả bắt nó chà nhưng thua tôi trai tên nè cha nè chồng khiêm từ chỗ ruộng nè nhằm nông sân đó nè chà nè nhìn ra từ na năng với cái tình da tọt từ cái mùi giờ gót này mình bạch từ tí ôi chị đào sri sri kia kia năng tứ Sri cọ cọ kia năng mến năng anh rồi ăn mình xa mà Việt Nam mình ní mà mình chơi sự bột cá côn mình chơi với nhóm mày bàn cà con tịt tuốt vợ đội ở tràn chứ á mình mớ anh nhưng mà sao bật pin này các bạn đây tỏ mình chơi biết nó này dương dương sao bật cà máu bây giờ từ giam cà kế dương đừng thua khử sát sông khánh dương ban từ rộng bạc free tiên này sọc bài ăn á thôi đừng sờ sọc tê mất anh một sọ dương mở pra em trâu so đôi từ kia nữa á này anh sẽ sơ bơm mơ rồi lôi mình là bọn nào bạn dùng khong á chồng dương sơ mơ sân bà mình bỏ lỏ dương pra mình anh mong kê mong nè mày đồn la tần ná nó ngó chị ta đa tư cành lô mình lại nào mơ khơi anh trắng á bà kê mơ khơi nhá cái mình mơ khơi nhận đồn la anh tê cái mơ khơi nhóm mẹ chị mơ sợi sọt nó sợi miền đón nạ bàn món ui anh lâu cái lên cận miệt đòn ai ôi cái này đón lên đi ạ sạp mà lấy con mông đi con miền mai nữa ngó mày mai con muối miền mai sao con sạp mà lấyสำลังไม่ใหญ่ไม่ยั้งเมื่อปีจำงายอ่อนง่ายละอ่อนนักกายต่อตายไม่ไม้โคนมุยตายรูปโอเนียงไม่ไม้กระดาษสรวยตายรูปโอเนียงไม่ไม้กระดาษสรวยไม่ไม้โกนมุยช่วยโดนโดมดดไม่ไม้โกนมุยช่วยโดนโดมดดก็ไปแม่ไม้บ้องไอ้ก็ใส่บ้องไอ้ต้องไว้จังไรไว้นั่งก้นมุยบ้านดูขยมนิ่งส้มบองกลมปรุยบ้านดูขยมนิ่งส้มบองกลมปรุยแม่ไม้ก้นมุยนั่งแจ้งขนมจัดแม่ไม้ก้นมุยนั่งแจ้งขนมจัดกัดจึงคลมโอนให้ประมอมเจิงอ่องโอนให้คลายแต่ของใครโกนโอนโมกต้นสนายรูปโอนบองเจตแต่วิจราบจรสนายรูปโอนบองเจตแต่วิจราบจรโกนโอนโมกต้นเอาไอ้บองชลายอย่างนาโกนโอนโมกต้นเอาไอ้บองชลายอย่างนาบองไงบองสมอกำปรวยบองไอ้ก้อนมวยบองกำปรวยเลยนะจำโอนไอ้ให้บองทับป้าจำโอนไอ้ให้บองทับป้าให้พรำวิทาป้ามาเติบหนึ่งบานทำไมให้พรำวิทาป้ามาเติบหนึ่งบานทำไม chẳng kê cho sợi đấy á cha mềm mại mềm còn tay á sạp nó lơi con vậy trắng mà cái chô kê nè anh tham mình rừng ấy bạc nhiều mó chậm ráp cha má ốm
mình lưu chỉ đẹp xuống mình ចាក់ក្មួយ mạ cô xin tập tên mình ra cái tham mê được ai trong prap con ចាទៅចោះកូន chơi con ta sân em mạ mình kim ta sân em mình ចាចាណៃនិយាយមក ស្គាល់អ្នកតង់ទេ អូយស្គាល់តើខ្ញុំឲ្យភ្នែកតែរហូតហ្នឹង គាត់មើលឃើញយើងហើយ ចុះគាត់មិនខ្វាក់អីណា មែនទេចង់និយាយថាគាត់ណាចិត្តចូលស្ដីទៅដឹងយើងណា តែទៅដែរអូយហើយយើងនឹងស្អាតនេះមើលមិនឃើញខ្ញុំខំឲ្យភ្នែកគាត់ជិតខ្ញុំចង់ខ្វាក់ភ្នែកហើយទៅមើលឃើញស្អីមួយម៉ាយហ្នឹងហ៎$30 ណែគេច្រើនរើសយកស្រីពិតហើយគេមិនយកស្រីមានដងទេ សើចសើច này hai dương mà bây giờ mình cái nữa ngó ណែយើងរកឃើញរបស់ល្អហើយ ai kế នេះណែអ្នកមិនដឹងទេល្អប្រើណា bật đó ប៉ិត bật bật ra cho ngọc nia នេះហ่ะស្កាត់ខ្លួននេះលេលាបមុខហើយនេះប្រេងអបសក់ ok ណែតោះទៅរកញ៉ាំអីហី nhắm ấy ញ៉ាំបុកឡងផាត់អីទៅ nhưng ai mơ niềm tin đúng không wow នឹងពីរនេះស្អាតម្លេះបានអីប្រើប្រាប់គ្នាតិចមើល ពួកយើងប្រាប់ផលិតផលរបស់ក្រុមហ៊ុនម៉ាដាម ផលិតផលរបស់ក្រុមហ៊ុនម៉ាដាមមានអីខ្លះ មុខពួកយើងស្អាតដោយសារពួកយើងប្រើលេលាមុខស៊ីលីនឌីលេលាមុខស៊ីលីនឌីជួយព្យាបាលរាល់បញ្ហាលើផ្ទៃមុខដូចជាមុខមុនជាំអាចរុយរោរមាស់បំបត្តិមុនអង្កាមផ្ដល់សំណើមនិងជួយឲ្យស្បែកមុខភ្លឺរលោងស្រស់ថ្លា អូយល្អម្ល៉េះហើយចុះស្បែកយោបានអីប្រើមើលណែឡើងភ្លឺ ពួកយើងប្រើ Scrub ខ្លួន Nature Secret ជួយបំបត្តិរាល់បញ្ហាស្បែកស្ងួតស្បែកខ្មៅស្រអាប់ស្បែកក្រិនស្បែកអុចខ្មៅបញ្ហាសង្វារជួយជំរុះកោសិកាចាស់ផ្ដល់សំណើមឲ្យស្បែកធ្វើឲ្យស្បែកទន់សភ្លឺរលោងស្រស់ថ្លាល្អប្រើសម្រាប់ស្បែកចង់សួរពីសក់ពួកយើងមែនទេពួកយើងប្រើប្រេងអបសក់ Nature Secret ប្រេងអបសក់នឹងប្រើទៅមានប្រយោជន៍អីខ្លះ ប្រេងអបសក់ Nature Secret ជួយព្យាបាលសក់ខូចជ្រូកបែកចុងចំពាក់អង្គែខូចដោយសារការបដូរពណ៌ធ្វើឲ្យសក់ទន់រលោងត្រង់និងមានសំណើមនិយាយរួមទៅជួយព្យាបាលរាល់បញ្ហាស្បែកក្បាលយ៉ាងមានប្រសិទ្ធភាពប្រាប់បានទាំងបុរសនិងស្ត្រី បោះយើងទិញប្រើនឹងឯងរបស់ល្អណែបើយើងចង់បានធ្វើម៉េច បើចង់បានផលិតផលរបស់ក្រុមហ៊ុនម៉ាដាមដូចជាលេលាបមុខស្ក្រាប់ខ្លួននិងប្រេងអបសក់យកទៅប្រើតាក់ទងតាមលេខទូរស័ព្ទ 077 63 76 56 និងខ្សែទៀត 081 45 58 16 ឬមួយក៏លោកអ្នកអាចឆាតមក page Madam Fashion បើចង់បានមុខស្អាតស្បែកសខ្ចីសក់ទន់ភ្លឺរលោងកុំភ្លេចណាផលិតផលរបស់ក្រុមហ៊ុនម៉ាដាម ពួកយើងគិតរៀបការថ្ងៃណាហ្នឹងហ៎ កាន់តែឆាប់កាន់តែល្អ ហើយចង់បានរបៀបមិនខ្លះ ខ្ញុំចង់បានផ្កាស្រស់តែងមុខរង ដាក់ជំវិញរូបថតអត់ អូយអត់ទេអាហ្នឹងបុនខ្មោចហ្នឹង ហើយខ្ញុំចង់បានឈុតបែបខ្មែរបានស្អាតមែនទេនាងលូ ច្រឡំស្មានតែប្តីខ្លួនឯង អញនេះ ក៏ទៅតាំងពីប្រើផលិតផលម៉ាដាមមកពួកយើងជឿជាក់ណាជឿជាក់នឹងឯងនិយាយរួមទៅផលិតផលម៉ាដាមល្អគ្រប់មុខហ្មងណាអូយមួយស្អាតណា Hello មីង
ចាស្អាតនឹងឯងស្អាតប្រហែលនឹងកូនមីងដែរមែនទេមីង ចាក្មួយសម្រស់ស្អាតប្រហាក់ប្រហែលនឹងកូនមីងមាននឹងឯងប៉ុន្តែបើចរិតនឹងសុជីវធម៌វិញអន់ជាងកូនមីងឆ្ងាយណាកូនមីងពេលជួបចាស់ទុំចេះអល់លំតនចេះសាពះមិនដូចពួកក្មួយទេពួកក្មួយស្អាតតែរូបរាងប៉ុន្តែចរិតវិញអន់ មែនហើយកែចរិតឡើងវិញណាក្មួយ ណែកែបានណា ពួកជីប៉ែនេះបាញ់អញចុកម្លេះ ណែពួកយើងតាំងពីស្អាតមកដូចមិនតន់ឃើញមានអ្នកណាមកផ្ដោះផ្ដងយើងសោះណ អូនៅស្ងៀម នោះមកបដ ாய் មកស្អីមានអីឲ្យទាំងអស់មកចោល ចៅនេះណែជិះមានកងដៃមានកងដៃ ឲ្យទៀតទៀតឲ្យទៀត ទូរស័ព្ទនេះទូរស័ព្ទ នៅទៀត អត់មានទេអស់ហើយ នៅទៀត អូចង់បានខ្លួនមែន ហេនេះឈួតចង់បានខ្លួនស្អីយើងចង់បានគ្រឿងម៉ាក់កាយេក្នុងកាបូបនឹងឯងហ្នឹងមិនថាអញ្ចឹងឯងមិត្តភ័ក្ដិ មែនហើយមិត្តភក្តិ ឲ្យមក អាចោឈួតឯងស្មានទៅវាចង់បានខ្លួនឯងនេះខំតអ ណែគុំនិយាយអញ្ចឹងយើងគួរងាប់ឥឡូវហើយ សូមអរគុណបងប្អូនដែលគាំទ្រទស្សនាវីដេអូរបស់ក្រុមរតនវិបុលសូមកុំភ្លេចចុចពាក្យថា Subscribe ឬចុចសញ្ញាកណ្ដឹងនិង Like Facebook Page របស់ក្រុមរតនវិបុលដើម្បីទទួលបានវីដេអូល្អៗមួយជាច្រើនទៀតមុនគេ